លោកស្រីនុសារ៉ាប្រវណ្ណាសម្ដែងជាតួអង្គដែលមានឈ្មោះថាឌីងលោកឌីងគឺជាអតីតសង្សាររបស់លោកឌីងដែលជាតួឯកប្រុសគាត់គឺជាមនុស្សស្រីដែលកាឆ្នាស់ឆ្នើមជួបជាមួយនឹងតួប្រុសក៏មិនព្រមចោះចាញ់ដែរបាទគឺច្រើនទៀតប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7ថៃបាទគឺជារឿងរ៉ាវស្នេហាកាច់កងគ្នារវាងតួស្រីដែលកាឆ្នាស់ឆ្នើមជួបជាមួយនឹងតួប្រុសក៏មិនព្រមចោះចាញ់ដែរបាទគឺច្រើនទៀតប្រចាំ
ឈ្មោះថាកញ្ញាហ្វឺណាត់ឆាយ៉ាការសម្ដែងជាតួអង្គដែលមានឈ្មោះថាសាលីសាលីគឺជាអេដមីនស្រីមានរូបដែលមានរូបសម្រស់ស្រស់ស្អាតគួរឲ្យស្រឡាញ់ផងដែរ លោកដុនខានីនសម្ដែងជាតួអង្គដែលមានឈ្មោះថាឌួងលោកឌួងគឺជាអ្នកលេងអន្តពាលឆ្កួតនឹងអំណាចនៃទឹកលុយ លោកតើកណាត់ឆានុនសម្ដែងជាតួអង្គដែលមានឈ្មោះថាផូលោកផូជាបុរសម្នាក់ដែលស្រឡាញ់បងស្រឡាញ់ប្អូនស្រឡាញ់នៅភាពយុត្តិធម៌ត្រឹមត្រូវ បាទទាំងអស់នេះសុទ្ធសឹងតែជាតួអង្គសំខាន់ដែលមេញូឆាណែលបង្ហាញជូនបងប្អូនដោយពួកគាត់សម្ដែងនៅក្នុងរឿងព្រិកកັບឃ្លឿរបស់ស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ7បាទព្រិកកັບឃ្លឿគឺស្នេហាអំបិលម្ទេសរបស់ស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ7ផងដែរបាទរឿងព្រិកកັບឃ្លឿគឺជារឿងរ៉ាវរបស់តួឯកប្រុសនិងតួឯកស្រីបាទគឺតួឯកប្រុសត្រូវបានសង្សារក្បត់ចិត្តមករៀបការជាមួយនឹងឪពុករបស់ខ្លួនហើយគាត់ក៏មិ
ហើយពួកគាត់ទាំងពីរមិនចោះសំរងនឹងគ្នាបាទហើយបន្តមកទៀតតួឯប្រុសក៏បានយទៅតួឯប្រុសជិះបរោះម្នាក់ដែលមិនព្រមចោះចញ្ញាងាយងាយទេហើយមកធ្វើការជាមួយនឹងតួឯស្រីដែលជាអ្នកនាងតូចយកតែចិត្តខ្លួនឯងបាទគឺមិនព្រមចោះចញ្ញាណាទាំងអស់គ្នាដូច្នេះហើយទើបធ្វើឲ្យស្នេហាកាច់កងគ្នារវាងគាត់ទាំងពីរគឺបានកើតឡើងផងដែរបាទហើយមិនត្រឹមតែប៉ុណ្ណោះទេគឺនៅមានអ្នកនៅក្បែរខ្លួនរបស់គាត់ បានធ្វើនៅអំពើក្រមកលើពួកគាត់ផងដែរព្រមទាំងចង់ព្យាយាមសម្លាប់ទៅលើឪពុករបស់តួឯស្រីបានបាទដូច្នេះបងប្អូនកុំភ្លេចរង់ចាំទស្សនាទាំងអស់គ្នាថាតើតួឯប្រុសនិងតួឯស្រីត្រូវឆ្លងកាត់ឧបសគ្គនិងរឿងរ៉ាវអ្វីខ្លះហើយពួកគាត់ចង់បញ្ចប់នៃសាច់រឿងតើយល់ចិត្តគ្នាដល់កម្រិតណាពីព្រោះតួឯស្រីជាមនុស្សស្រីដែលកាឆ្នាស់ឆ្នើមចំណែកឯតួឯប្រុសក៏មិនព្រមចោះចាញ់ងាយៗដែរបាទនេះគឺជាសាច់រឿងនៃរឿង
ាច់រឿងសង្ខេបបាទកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាព្រិកកាប់ឃ្លឿស្នេហាអំបិលម្ទេសរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7ចាក់ផ្សាយរៀងរាល់ថ្ងៃសុកសៅរ៍អាទិត្យវេលាម៉ោង 20:30 និង 30 នាទីយប់ផងដែរបាទជាចុងក្រោយសូមអរគុណដល់បងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube មួយ Channel រួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីមួយ Channel ផងដែរមួយ Channel សន្យាថានឹងពំនាំនៅអ្វីដែលថ្មីជាពិសេសពំនាំនៅព័ត៌មានតកតងទៅនឹងត្រាម៉ាតាមស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកយកមកបង្ហាញជូនបងប្អូនឲ្យបានជ្រាបជាព័ត៌មានផងដែរហើយក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងក្នុងការនិយាយស្ដីរបស់មួយ Channel ផងដែរពីព្រោះរាល់វីដេអូទាំងអស់គឺអានពីភាសាថៃភ្លាមៗគឺយកមកនិយាយជាភាសាខ្មែរជូនបងប្អូនភ្លាមដើម្បីឲ្យបងប្អូនដឹងនៅព័ត៌មានមុនបងប្អូនទៅទស្សនារឿងផ្សាយផ្ទាល់បាទហើយក៏សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មួយ Channel ផងដែរបាទបាយបាយ